សត្វពស់មួយក្បាលដែលជាពស់ដ៏កម្រនិងមានតម្លៃបំផុតនៅលើពិភពលោកមិនគួរជឿមើលទៅរូបភាពពស់មួយនេះកន្លងមកតាមព្រមិតធ្លាប់បានប្រទះឃើញវាដែរឬទេវាមិនមែនជាសត្វពស់ធម្មតានោះទេមិនត្រឹមតែសម្រស់ស្រស់ស្អាតប៉ុណ្ណោះឡើយវាថែមទាំងមានតម្លៃដ៏ថ្លៃមិនគួរជឿតម្លៃរបស់វានោះក្នុងមួយក្បាលរហូតដល់ទៅ440,000 ដុល្លារហើយអ្វីបានជាថ្លៃយ៉ាងនេះតម្លៃនេះស្ទើរតែអាចទិញវិឡាមួយបានថ្លៃជាងលេខស៊ី507ទៅទៀតសត្វពស់ថ្លាននេះមានឈ្មោះជាភាសាអង់គ្លេសថា Green Tree Python ដងខ្លួនរបស់វាមានសភាពស្រស់ស្អាតរំលេចដោយពណ៌ចំនួន3គឺបៃតងភ្លឺសភ្លឺនិងខៀវភ្លឺអំពូពស់ថ្លាន់ដែលមានពណ៌បែបនេះត្រូវបានគេចាត់ទុកថាជាសត្វដែលកម្របំផុតមួយលោកអ្នកប្រហែលជាមានចម្ងល់ហើយតើពស់ថ្លាន់ប្រភេទនេះវារស់នៅឯណាពស់ថ្លាន់ប្រភេទនេះត្រូវបានគេរកឃើញនៅលើកោះមួយចំនួននៅប្រទេសឥណ្ឌូនេស៊ីហ្គីណេថ្មីនៅក្នុងប្រទេសអូស្ត្រាលីមិនតែប៉ុណ្ណោះវាមិនមែនជាសត្វដែលត្រឹមតែរស់នៅក្នុងព្រៃទេវាក៏ជាសត្វដ៏មានប្រជាប្រិយភាពមួយក្នុងការគេយកទៅចិញ្ចឹមសម្រាប់អ្នកដែលស្រឡាញ់ពស់និងគាំទ្រសត្វពស់ចង់បានយកវាទៅចិញ្ចឹមខ្លាំងណាស់ក៏ប៉ុន្តែនៅពេលដែលបើឃើញពីតម្លៃពួកគេត្រូវគិតពិចារណាសិនម្យ៉ាងមួយទៀតពស់នេះក៏មិនសូវកាចនឹងបង្កគ្រោះថ្នាក់ខ្លាំងអ្វីនោះឡើយក្រៅពីតម្លៃដ៏ថ្លៃរបស់វាហើយសត្វពស់ថ្លាន់ប្រភេទនេះក៏មានពណ៌ផ្សេងៗគ្នាផងដែរដែលសុទ្ធតែជាពណ៌ស្រស់ស្អាតសម្រាប់ឲ្យអ្នករើបានក្រៅពីពណ៌ខៀវនៅមានពណ៌បៃតងដែលមើលទៅស្រស់ស្អាតមួយយ៉ាងដែរសូមជម្រាបជាថ្មីថាសត្វពស់ថ្លាន់ប្រភេទនេះវាថ្លៃខ្លាំងណាស់គឺថ្លៃដូចជាក្របពេជ្រដែលមានជីវិតអញ្ចឹងប្រសិនបើលោកអ្នកជាមនុស្សដែលស្រឡាញ់សត្វពស់ហើយចង់បានពស់ប្រភេទនេះយកមកចិញ្ចឹមនៅក្នុងផ្ទះត្រូវគិតគូរអំពីតម្លៃរបស់វាជាមុនហើយបន្តមកត្រូវប្រកាសថាការនាំចូលសត្វពស់នេះពីប្រទេសទាំងអស់នោះត្រូវតែស្របច្បាប់ហើយនឹងមានការថែទាំត្រឹមត្រូវហើយ Siang Bridicare គឺជាក្រុមហ៊ុនគ្រឿងសម្អាងដែលមានផលិតផលថែរក្សាសម្រស់គ្រប់ប្រភេទលោផ្ដាច់គេចាប់តាំងពីចុងសក់ដល់ចុងជើងជ្រើសរើសតំណាងចាយចាយ25ខេត្តក្រុងដោយចំណាយត្រឹមតែ$36តែប៉ុណ្ណោះលោកអ្នកមានឱកាសចំណេញច្រើនចំណេញទាំងសម្រស់ចំណេញទាំងសុខភាពល្អបានតែមុខរបរចំណូលរាប់ពាន់ដុល្លារតើអ្នកទៅរកឯណាបានព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ070 ការ៉េ 7 និង 16ឬចុចចូលទៅកាន់ link group Telegram ដែលមាននៅខាងលើ video នេះ Healthy Young Pretty Care ភាពអមតៈនៃសម្រាប់